ស៊ីសេរីបាទលោកនាងជាទីមេត្រីតាក់ទងទៅនឹងរឿងក្តីក្តាមនយោបាយរបស់លោកកម្មសខាវិញសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃនេះបានចោទសួរលោកកម្មសខាប្រធានគណៈបកសង្គ្រោះជាតិតាកតងនឹងអង្គហេតុថ្មី3ផ្សេងទៀតរួមមានការធ្វើបដិវត្តពណ៌នៅចិនតៃវ៉ាន់យុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនិងការកាន់ផ្កាឈូកលោកកម្មសខានិងមេធាវីកាពីក្តីអះអាងថាអង្គហេតុថ្មីទាំង3នេះមិនជាប់ពាក់ព័ន្ធនឹងលោកកម្មសខាទេបាទលោកទីនសការីយ៉ាមានសេចក្តីរាយការណ៍ព័ត៌មាននេះលោកកំសខានិងមេធាវីការពារក្តីរិះគន់តុលាការករណីដែលតុលាការព្យាយាមយកអង្គហេតុមិនជាប់ពាក់ព័ន្ធនឹងបទចោទមកសួរដាញ់ដាល់នោះគឺជាការអស់បន្លាយសំណុំរឿងនេះឲ្យកាន់តែវែងរកទីបញ្ចប់គ្មានចំណែកអ្នកខ្លោមើលចម្រាញ់ឲ្យដោះស្រាយសំណុំរឿងនេះតាមច្រកនយោបាយល្អជាងការយកប្រព័ន្ធច្បាប់មកអនុវត្តជាប់ពាក់ព័ន្ធនឹងរឿងនយោបាយមេធាវីការពារក្តីលោកកំសខាម្នាក់គឺលោកច័ន្ទចេនឲ្យដឹងក្រោយចប់សវនកម្មថាបដិវត្តនៅចិនតៃវ៉ាន់យុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនឹងការកាន់ផ្កាឈូកមិនជាប់ពាក់ព័ន្ធជាមួយលោកកម្មសខាឡើយលោកមេធាវីបន្តថាតុលាការយកអង្គហេតុទាំងនេះមកចោទសួរបែបនេះមិនបានធ្វើឲ្យលោកកម្មសខារងការចោទប្រកាន់ទេប៉ុន្តែគ្រាន់តែជាការអស់បន្លាយសំណុំរឿងនេះឲ្យកាន់តែវែងឆ្ងាយថែមទៀតលោកអះអាងទៀតថាជីវិតនយោបាយរបស់លោកកម្មសខាតាំងពីលោកចាប់ដើមធ្វើនយោបាយរហូតមកដល់ថ្ងៃសមាជិកចាប់ខ្លួនកូនក្តីរបស់លោកមិនដែលញុះញង់ឲ្យបរិវត្តក្រោកឈរកាន់អាវុធប្រឆាំងនឹងរដ្ឋាភិបាលម្ដងណាឡើយគាត់ត្រឹមត្រូវគាត់ស្អាតស្អំគាត់ធ្វើអីគ្រប់ទៅតាមគោលការណ៍ច្បាប់ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញហើយបើហើយយើងឃើញថាការបោះឆ្នោតគិតឈានមកដល់ហើយនៅសល់ប្រហែលខែទៀតទេអញ្ចឹងយើងក៏រងចាំមើលហើយយើងចង់បានយ៉ាងទទួលដើម្បីឲ្យអាដាមគឹមថាអមមានដំណោះស្រាយរួចរាល់ដើម្បីឲ្យគាត់ស្បាត់ប្រឡប់ចូលក្នុងឆាកនយោបាយឡើងវិញបាទតឡការចាប់ផ្ដើមយកអង្គហេតុថ្មីមកចោទសួរលោកកម្មសខានៅពេលនេះក្រោយពេលតឡការបិទបញ្ចប់សួរដាញ់ដាល់ពាក់ព័ន្ធនឹងអំពើហិង្សាក្នុងបាតកម្មនៅផ្លូវវែងឆ្ងាយនៅស្ពានអាកាសស្ទឹងមិនជ័យនិងនៅស្ពាននៀកកាលពីសវនកម្មលើកទី56សប្តាហ៍មុនដោយតឡការបានចំណាយពេលជាច្រើនសប្តាហ៍សួរដាញ់ដាល់លើករណីអំពើទាំងនេះមន្ត្រីជាន់ខ្ពស់សមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកយីសុកសានសង្កេតឃើញថាទោះជាដំណើរការរឿងក្តីនេះឈានដល់សាកសួរអង្គហេតុថ្មីក្តីប៉ុន្តែតឡការនៅតែគ្មានភស្តុតាងគ្រប់គ្រាន់ចោទប្រកាន់លោកកម្មសខាដដែលលោកសង្កេតឃើញថារាល់ពេលលោកកម្មសខាបំភ្លឺទៅតឡការគឺតឡការធ្វើដូចជាមិនចាប់អារម្មណ៍និងមិនជឿលើការអះអាងរបស់លោកកម្មសខានោះទេកាត់តដូចជាវីដេអូដូចជាប្រមូលពីចំណេះពីចំណងយកមកធ្វើជាការកាត់ក្តីមួយសម្រាប់រឿងមួយដោយអយុត្តិធម៌ទៅលើមនុស្សដែលអត់បានដឹងវាជាការជីកចាប់ដល់ពលរដ្ឋដែលធ្វើឲ្យប្រទេសជាតិអន្តរជាតិគេនឹងការស្អប់ទោសមនុស្សកម្ពុជាយើងគេថាតឡាការយើងសក្តានុពលមិនអាចជំរុញឲ្យមិនចូលទៅលើការយុត្តិធម៌សម្រាប់ជីវរដ្ឋដោយសពដងដែរសវនកម្មនេះមានការឃ្លាំមើលពីតំណាងស្ថានទូតបរទេសនិងតំណាងអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាតំណាងអង្គការសង្គមស៊ីវិលក្នុងស្រុកនិងអ្នកសារព័ត៌មានផងដែរចំណាយឯនៅខាងក្រៅរបងតុលាការវិញអ្នកគ្រប់គ្រងលោកកម្មសខាប្រមាណជា40នាក់បានផ្ដល់កម្លាំងចិត្តដល់លោកកម្មសខាដោយឡែកសមាជិកបានរត់បន្ទឹងសន្តិសុខតាំងតែងជំវិញបរិវេណតុលាការអ្នកគ្រប់គ្រងលោកកម្មសខាលោកស្រីពេជ្រវឿនលើកឡើងថាលោកស្រីបានឃើញលោកកម្មសខាបានឡើងតុលាការយូរឆ្នាំមកហើយប៉ុន្តែតុលាការរកមិនទាន់ឃើញថាលោកកម្មសខាបានសម្លាប់អ្នកណាឬបំផ្លាញប្រទេសជាតិដោយការចាប់ប្រកាន់នោះទេលោកស្រីព្រួយបារម្ភថាបើតុលាការនៅតែបន្តកាត់ក្តីរបៀបនេះតទៅទៀតប្រហែលជាលោកស្រីបាត់បង់ឱកាសក្នុងការបោះឆ្នោតជូនលោកកម្មសខាសម្រាប់ការបោះឆ្នោតជាតិឆ្នាំ2023ខាងមុខចាក់គាត់នេះគឺអាយុធធនណាព្រោះគាត់អត់មានកំហុសអីទេគាត់មនុស្សយុត្តិធម៌គាត់ដឹកនាំប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋដើរតាមផ្លូវល្អមិនមែនឲ្យប្រជាពលរដ្ឋនឹងទៅលួចទៅប្លន់ប្រើគ្រឿងញៀនទេខ្ញុំស្រឡាញ់គាត់ឃើញគាត់ដឹកនាំល្អបើមិនល្អខ្ញុំមិនអាចបោះឈានមកទេទោះបីគ្មានរៀលក៏ខ្ញុំមកដែរព្រោះខ្ញុំស្រឡាញ់គាត់អ្នកយុត្តិធម៌ទោះជាមានការរិះគន់ថាសំណុំរឿងលោកកម្មសខាជានយោបាយបែបណាក្តីប៉ុន្តែអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអេសាននៅតែថ្លែងដដែលថាគ្មានអ្នកណាអាចបញ្ជាតុលាការបានទេហើយតុលាការកាត់ក្តីបែបណាជាឆន្ទានុសិទ្ធិរបស់ស្ថាប័នមួយនេះដោយឡែកនៅវិភាគនយោបាយលោកកឹមសុខយល់ឃើញថាតុលាការព្យាយាមអស់បន្លាយពេលវេលាសំណុំរឿងរហូតដល់ក្រោយបោះឆ្នោតឆ្នាំ2023ខាងមុខលោកបន្តថាតុលាការនឹងយកសំណុំរឿងមិនចប់ពាក់ព័ន្ធនឹងលោកកឹមសុខាផ្សេងទៀត
ដូចជាដំណោះដីធ្លីឬការទាមទារយុត្តិធម៌សង្គមនានាមកចោតសួរលោកកម្មសខាបន្ថែមទៀតនៅសប្តាហ៍បន្តបន្ទាប់គឺទាញប្រមូលភ្ជាប់ទៅនឹងរឿងកម្មសុខាទាំងអស់បើទោះបីជាកម្មសុខាមិនពាក់ព័ន្ធក៏ដោយដើម្បីអូសបន្លាយពេលវេលាឲ្យសមនឹងបំណងរបស់លោកហ៊ុនសែនហើយតាមគំនិតរបស់ខ្ញុំលោកកម្មសុខានិងក្រុមរបស់គាត់ជាពិសេសអ្នកគាំទ្រគាត់គួរធ្វើអ្វីមួយយ៉ាងឲ្យលើសអំពីការរងចាំសវនការរបស់តុលាការនៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងទោះជាយ៉ាងណាលោកកម្មសុខយល់ថាប្រសិនបើក្រុមលោកកម្មសខាហ៊ានចេញមុខទាមទាររយុទ្ធធរជូនលោកកម្មសខាហើយសហគមន៍អន្តរជាតិក៏មានការដាក់សម្ពាធបន្ថែមលើរដ្ឋាភិបាលលហ៊ុនសែនលោកកម្មសខាអាចមានឱកាសចូលរួមប្រកបប្រជែងការបោះឆ្នោតឆ្នាំ2023ខាងមុខលោក